វត្តមានដល់គង់គួរពីសំណាក់បងប្អូនប្រិយមិត្តទាំងអស់ក៏ដូចជាគណៈអធិបតីយើងដើម្បីផ្ដល់ជាកម្លាំងចិត្តនិងជាកម្លាំងចលករដល់ក្រុមកីឡាករបាល់ទាត់ទាំងអស់ឲ្យលេងដោយស្មារតីស្មោះហាប់និងឆន្ទៈមោះមុតបាទសូមទស្សនាដោយរីករាយThank you.
លេខ19មូហាម៉េតហៃរូលអាប៊ីនមូហាម៉េតកាម៉ាល់ Goal for Singapore by player number 19មូហាម៉ាត់ហៃរូលមូហាម៉ាត់កាម៉ាល់
នទីប្រកបទៀតដោយកីឡាករពាក់លេខ21មូហាម៉ាត់សាហ្វូវ៉ាន់ប៊ីនបាហារូឌីន Goal for Singapore by player number 21 មូហាម៉ាត់សាហ្វូវ៉ាន់ប៊ីនមូហារូឌីនThank you.
សូមបញ្ជូនទីដែលក្រុមជម្រើសជាសហបុរីលេខ21មូហាម៉ែតសាហ្វូវ៉ាន់ប៊ីនរូឌីនគូលហ្វូសិង្ហបុរី by player number 21មូហាម៉ាត់សាហ្វូវ៉ាន់ប៊ីនអារ៉ារូឌីនThank you.
វេលាបន្ថែមមកគ្រប់1នាទី There will be 1 minute any time.បាទកម្ពុជាសូមផ្លាស់ប្តូរកីឡាករលេខ6ចេញកីឡាករវ៉ាខ្វេនទីនចេញជំនួសវិញដោយកីឡាករលេខ7ខឹមបូរី Substitution for Cambodia player number 6 Wa Khwen Tin replaced by number 7 Khim Borai.
ក្រុមទី4ដោយកីឡាករវគ្គផ្លាក់លេខ10 Fasrul Nawa Full for Singapore by number 10 Fasrul Nawa
ង្ហបរិយធ្វើការផ្លាស់ប្ដូរកីឡាករលេខ8ហាហ្វីសចេញជំនួសវិញដោយលេខ7ខ្វាក់ជុនយី Substitute for Singapore player number 8 Hafiz replaced by number 7 Khwak Jun Yi Gabriel កីឡាករជម្រើសជាតិនៃព្រះរាជាណាចក្រកម្ពុជាធ្វើការផ្លាស់ប្ដូរលេខ16សុធារតចេញលេខ11ជំនួសវិញដោយជាសំណាង Substitute for Cambodia player number 16 សុធារត replaced by number 11ជាសំណាងThank you.
ង្ហបុរីធ្វើការផ្លាស់ប្តូរកីឡាករលេខ19ចេញមូហាម៉ាត់ខៃរូលអាមរីប៊ីនមូហាម៉ាត់កាម៉ាល់ជំនួសវិញលេខ17សាគ្រីលអ៊ីសាក Substitution for Singapore player number 19មូហាម៉េតខៃរូលអាមរីប៊ីនមូហាម៉េតកាម៉ាល់ replaced by number 17សាគ្រីលអ៊ីសាកបរិយធ្វើការផ្លាស់ប្តូរកីឡាករលេខ21មូហាម៉ាត់សាហ្វូវ៉ាន់ប៊ីនបាហារូឌីនចេញជំនួសវិញលេខ16 Ferdus Kasman Substitution for Singapore player number 21 មូហាម៉ាត់សាហ្វូវ៉ាន់ប៊ីនបាហារូឌីន replaced byNumber 16, Fodas Gassman.
There will be 3 minutes of added time. មកមកគ្រប់បន្ថែម3នាទី។បាទលោកលោកស្រីកញ្ញានិងបងប្អូនដែលទស្សនានៅទីនេះជាទីគោរពលទ្ធផលបានបញ្ចប់ជាផ្លូវការសង្ឃបុរីបានយកឈ្នះកម្ពុជា4-0 Ladies and gentlemen, the final score is Cambodia 0, Singapore 4